តែខ្ញុំឲ្យតែលេងចឹងចឹងអីនៅសល់តែថ្ងៃម៉ែក្មេកដេញទៅចិនវិញទេប្រពន្ធប្រាប់ថាឲ្យតែទិញបុកល្ហុងមិនមែនលឺតែទិញបុកល្ហុងណាកាន់ចតាមករោបែរល្ហុងមិនដឹងគាត់គិតមិនទេយកចតាមកដាក់លើដើមល្ហុងកុំតែខ្ញុំចេញពីបន្ទប់ទឹកមកឃើញតាន់កុំអីគឺដឹងតែធ្លាក់ពីលើដើមល្ហុងហ្នឹងពេលចឹងម៉ែខ្ញុំទ្រាំឡើងលេងបានឯតើគាត់ថានោះល្ហុងចង់បែរល្ហុងទៅបេះដើមខ្ញុំគាត់ថាខ្លួនឯងលេងយកចតាមកអញ្ចឹងទៅធ្លាក់ពីលើដើមល្ហុងនឹងលេងបានតែចិនកាត់ឡើយធ្លាក់មកហ្នឹងក្រិចចកេះកន្លះខែទៀតហ្នឹងគឺខ្ញុំដឹងតែអំបិលហ្មងកោភាសាទៅកោភាសាទឹកងាកមកមើលម៉ែខ្ញុំក៏ស្ទាវសប្បាយសាទៅហូបក្រែមកៃជាងយើងក្មេងទៀតថាស្ដាប់គ្នាមិនបានតែតែបើថាកាយវិការគឺ100%ដឹងតែ100ដើមល្ហុងនេះឆ្អល់100ដើមល្ហុងថាបុកល្ហុងគឺល្ហុងខ្ចីខ្ចីអញ្ចឹងបានឆ្ងាញ់ពេលអញ្ចឹងហើយប្អូនរបស់ខ្ញុំគាត់ឃើញអញ្ចឹងទ្រាំលេងបានគាត់ថាកើកើអើយមិនបាច់ទៅរកបោះល្ហុងញ៉ាំបុកល្ហុងស្នាដៃបងវណ្ណីគាត់ថាដឹងតែញ៉ាំកើតទេបើចង់ហូបទៅកន្លែងចង់ព្រមទៅលើថាទៅចង់ភូមិនៅអាមួយនោះតែងខ្លួនយ៉ាងហោចក៏កន្លះម៉ោងដែរបងប្អូនរាប់បានទៅណាទៅណាទៅឈរចាំគេយូរពេកអញ្ចឹងហើយរោនឹកធ្វើបាបម៉ែខ្ញុំម្ដងដោយសារតែស្អែកគឺខ្ញុំទៅចិនវិញហើយផ្លេចខ្លួនហ្នឹងគឺមួយខែពេញណាបងប្អូនតគ្នាឥឡូវនេះគឺខ្ញុំធ្វើកាយវិការម៉ែឯងចាំធ្វើតាមខ្ញុំកាត់វីដេអូខ្លួនឯងបងប្អូនហើយមិនទាន់បានធ្វើដំណើរទៅដល់ចិនផងមានអារម្មណ៍ថានឹកម៉ែបាត់ហើយហើយមិនឲ្យនឹកមិនបើមានម៉ែឡើងខ្ជូតគួរឲ្យស្រឡាញ់អញ្ចឹងក៏មិនក៏ម៉ើមផ្ដាំហើយបើថានៅចិត្តគាត់វិញមួយថ្ងៃមួយថ្ងៃខ្ញុំសាច់ឡើងចង់រឹងពោះអស់ហើយបងប្អូនតគ្នាកុំឆ្ងល់ថាខ្ញុំកាត់បានតាណាមុខខ្ញុំនិងមុខម៉ែខ្ញុំគឺដូចកូពីអញ្ចឹងឥឡូវខ្ញុំនិងកូនសាខ្ញុំបានធ្វើដំណើរមកដល់ចុងភូមិហើយបងប្អូននៅកន្លែងចុងភូមិនេះគេមានកន្លែងគេលេងទឹកហើយគេមានកន្លែងអីញ៉ាំអីចឹងបងប្អូនតគ្នាអញ្ចឹងស្រក់ទឹកមាត់ទៀតកន្លែងគាត់ធ្វើឆ្ងាញ់មានតាំងពីកពឹសចៀនមានតាំងពីតកក់ឈូសបងប្អូនតគ្នាហើយពងទាកូនក៏មានប្រហែលថ្ងៃនេះគេថាមកនៅស្រុកស្រែសប្បាយញ៉ាំណាស់បងប្អូនតគ្នាតែទៅណាមកណាគឺនៅតែដាក់ skin នេះទៅតាមខ្លួនរហូត skin នេះក្របធម្មជាតិរបស់យើងនេះបងប្អូនតគ្នាញ៉ាំហើយស្រក់គីឡូហើយបែបស្រួលខ្លួនឡើងញ៉ាំមកក្របចឹងព្រឹកឡើងគឺបត់ជើងអស់ឡើងធូរពោះហ្មងថាបងប្អូនពិបាកស្រក់គីឡូឬក៏បងប្អូនប្រាំងកាំងគីឡូឬក៏គីឡូធ្ងន់ខ្លាំងបងប្អូនជ្រើសរើសប្រើជាឈុតតែម្ដងទៅគេមានបន្ថែមជាមួយនឹង Skinny Plus ដែលមានសមត្ថភាពនៅក្នុងការជួយសម្រកចិត្តថាបងប្អូនមានបញ្ហាខ្លាញ់ដើមដៃក្បាលពោះឬក៏មានកន្លែងណាខ្លាញ់កន្លែងណាគឺស្រក់កន្លែងណាក្រៅពី Skinny បងប្អូនតគ្នាគឺវីតាមីន Skin យ៉ាងដែរសម្រាប់បងប្អូនអាយុចាប់ពី30អីឡើងបងប្អូនមានបញ្ហា stress គេមិនសូវលក់គិតច្រើនងាយនឹងភ្លេចភ្លាំងច្រើនណាខ្ញុំលើកទឹកចិត្តឲ្យបងប្អូនប្រើជាមួយនឹង NAD ដោយសារតែវីតាមីន NAD+ របស់យើងមានសមត្ថភាពនៅក្នុងការជួយពជាភាពជួយបង្កើនការចងចាំជាពិសេសស្តុកថ្មីរបស់យើងបន្ថែមជាមួយនឹង NAD រហូតដល់1500ដូចជាគ្លូតារហូតដល់ទៅ500 mg ធ្វើឲ្យស្បែករបស់យើងកាន់តែស្រស់ថ្លាក្មេងជាងវ័យបងប្អូនដល់គ្នាឲ្យតែនៅភ្នំពេញចង់រត់ទៅមកស្រែតែបើនៅនាំឲ្យស្រែអញ្ចឹងបងប្អូនឲ្យនៅមួយខែក៏គាត់នៅបានដែរគាត់ចូលចិត្តទេសភាពនៅស្រុកស្រែមហូបនៅស្រុកស្រែអញ្ចឹងមើលទៅមុខទៅដឹងហើយថាក្តីសុខប៉ុណ្ណាបងប្អូនដល់គ្នាតែស្អែកនេះគឺដល់ថ្ងៃទៅចិនវិញហើយពីអ្នកប្តីតែងតែមានក្តីសម័យថាបើសិនជាយើងមានសមត្ថភាពមានលុយបានច្រើនយើងចាស់ចាស់ទៅកូនគេធំរៀងរៀងខ្លួនទៅនៅតែភ្នាក់យាយតាខែតិចហ្នឹងគឺយើងរត់មកនៅខ្មែរបានមកចាំដល់ពេលដល់ខែក្តៅចាំយើងទៅនៅចិនវិញក្តីសម័យហ្នឹងខ្លាចជាការពិតអត់ទេបងប្អូនតគ្នាជាពិសេសឲ្យទៅនៅចិនដល់ខែតិចម្ដងពេលណាគឺដឹងតែនិយាយរឿងហ្នឹងមកសែនអត់ចូលចិត្តខែតិចអញ្ចឹងណាបើសម្រាប់នៅខាងស្រុកខ្ញុំនេះចូលដល់ខែនេះខែភ្លៀងបងប្អូនតគ្នាអញ្ចឹងតាត់សូវក្តៅទេហើយទេសភាពជុំវិញផ្ទះក៏មើលទៅវាស្រស់ស្រាយច្រើនមិនដឹងថាគេគិតដូចខ្ញុំអត់ទេខ្ញុំគិតថាជីវភាពមួយដែលនៅស្រុកស្រែបើសិនជាយើងមានចំណូលមួយសមរម្យដែលអាចរស់នៅបានខ្ញុំមិនថាគេខ្ញុំគិតថាភាគច្រើនប្រហែលជាចង់នៅរស់នៅស្រុកស្រែច្រើនជាងគ្មានបណ្ណាគេចូលចិត្តហិតផ្សែងឡានផ្សែងម៉ូតូឬក៏ការធ្វើដំណើរស្ទះទៅមកទៅដូចយើងនៅស្រុកស្រែឥឡូវនេះបងប្អូនតគ្នាបើសិនជាមានចំណូលស្អីសមរម្យត្រឹមត្រូវវិញណាមិនថាការញ៉ាំចុកការរស់នៅខ្ញុំគិតថាងាយស្រួលខ្លាំងមែនតើមិនថាទឹកមិនថាភ្លើងខ្យល់អាកាសទេបងប្អូនតគ្នាដូចខ្ញុំជិះឡានមកឪពុកទៅកងឡានគាត់ថាចាបើសិនជាអ្នកមានបញ្ហាផ្លូវចិត្តអីមកស្រុកស្រែតែ2ថ្ងៃគឺដឹងតែជាដែរឯងមានអារម្មណ៍បែបហ្នឹងមែនបងប្អូនតគ្នានៅពេលដែលយើងនៅក្រុងយូរយូរទៅទាំងថប់ទាំងហើមហ្មងនៅពេលដែលមកដល់ស្រុកស្រែគ្រាន់តែមកដល់ឃើញចិត្តតែស្រូវនៅក្រៅផ្ទះហ្នឹងក៏មានអារម្មណ៍ថាស្រស់ស្រាយដែរវីដេអូរបស់បងប្អូនចែកម្លែកថ្ងៃហ្នឹងក៏មានប៉ុណ្្នឹងដែរចាំជួបគ្នានៅវីដេអូថ្ងៃស្អែកទៀត។